បាទដល់ពេលនេះម៉ោង1យប់បាទវាបោះទ្រូនដល់បាទជាពាក់ចុងកតាំងអូចាប់ដល់ជួយសាំងដាំជួយមកអេយកកាមេរ៉ាទៅឡែរបាត់ជើងហើយយកមិនបានបងណាបានអាប់ទៀតជួដាច់កាមេរ៉ាបាត់ហើយហ្នឹងអត់ទេជួយមកដល់សាំងមុខផ្ទះគុណល្អជួយមកជួយពេលបោះវាអង្កៅអ្ហាអឺគាត់តិចអស់លីងសឹកស្លាប់អស់លីងដ្រូនដ្រូនរត់ជាន់ផប់អូជួយរត់រត់មែនតិចគីឡូម៉ែត្រណារបស់នោះវាឡានភ្លើងភ្លុងភ្លុងចាំមិនយកវារត់មិនហោះឡើងលើមិនរត់មកអញ្ចឹងវិញមិនសាក់វិញដែរដល់ហើយហ៎ខ្ញុំមិនខ្យល់ទេ